cha con sơ từng học nè lời mà giấy con tiêm điệp chăm sập thờ lồng hàn ấy cục nè nữa đâm bay thưa lồng hàn ăn vặt chỉ mồi nhẹ cừu con cha chắc mà dương điệp chăm rồi hái ta dương từ mờ lồng hàn ăn vặt từng học nè con lồng hàn ăn vặt muối cho kẹt là nía phở đỏ cha chắc lồng hàn ăn vặt đấy cứ nhẹ cừu miên chầm đuốn buồn á buồn lồng hàn đấy cha chẳng lồng hàn co và dưỡng này cứ lệ đập pram cho mà phơi pram đó pram pi cho mà rồi ha sập pram cha khó sai sập môi chạch pi đó sam sập pram bay cho pi rồi ha sập bay có pram buồn chạch bay đó pram cho bay rồi ha sập khó đập pi cho học sập pram đó pram pi cho pram môi rồi chất sập pram đó xôn chất sập pram cha chẳng thằng khám này chiaประมาณ วิธี นะ cha chắc này cừu đăng ha con cứ ở riệp ประมาณ วิธี ban trầm trơ ấy tam dạ tăng pi à mê riêng lịch bố các con bộ tu sập hiện mỏng mày cha này cừu đăng ha con sắp cứ con chơi con vô chụp bài ông pi ca riệp ประมาณ วิธี นะ con cha bàn tay ở đây đây mình trơ lịch nu giờ mơ từ lời kế cha chầm luôn tông là này tuổi sập hiện nè complex sao hay lấy đó sầm khăn nè cha bà sinh chỉ lấy bó complex time zone complex ấy còn mình chào chị bành hà đấy nè con bàn tay mê riêng đầm rơi tạo con time zone nè cha lấy bó như complex zone đấy còn dường là bột từ lẹ bàn nè tới bàn tay lấy đó cượt bàn tê con hiền tập flex cha cứ không hào nè cha chẳng con do sập hơi lồng hạt lớn hay cọt lồng hạt nằng nè cha tỏ cọt lồng hạt nằng tỏ khné máu hay thưa ai nhạc cừu nè cha cha chẳng cào pi ruột roan háo vậy là con trâu rùa mờ từ lờ lồng hạt bọn nhạc cừu tỏ khné nè cha cho lồng hạt ăn vọt chẳng những tiếng tuột cho mọi nhạc cừu nè tỏ cha ประมาณ วิธี เนี่ย ครู จัง ลำหัด ก่อน นี่ 15 จด 25 ดอก 7 จด 150 จ้า จัง ยัง เคย ท่า จำนวน ตรง นั่น คือ อัตมา คเนเต้ จะ ยัง ดัง ให้ คือ time zone นะ ดับใบ อัตมา คเนจ้า คือ ยัง เตอ time zone นะ จัง ประตอบ ปี time ให้ คือ ดอก เยอะ แต่ แบบ ดอง นะ คน จ้า zone ดอก อัตบาน เต้น จัง ใช้ 5 នៅសល់ 4 0 ឡើង 10 ចា 4 ដល់ 5 ខាងក្រោមនេះអត់បានទេអញ្ចឹង 4 ខ្ចី 2 ខាងមុខ 2 សល់ 1 4 ឡើង 14 ចា 1 ដក 1 បានអញ្ចឹងយើងមើលមកមុខទៀតណាតងបន្ទាប់ទៀត 5 ដល់ 7 អត់បានខ្ចី ពី 1 អញ្ចឹង 1 សល់ 0 5 ឡើង 15 ចាអញ្ចឹងចាប់ផ្ដើម ចាប់5 ដក ណា កូន 10 ដក 5 នៅសល់ 5 14 ដក 5 ចា 14 ដក 5 នៅសល់ប៉ុន្មាន ណា កូន នៅសល់ 5 4 1 ដក 1 សល់ 0 ចា ចុច ទម្លាក់ឲ្យចំ 15 ដក 7 នៅសល់ប៉ុន្មាន ដែរ ចា នៅសល់ 5 3 ចាអញ្ចឹងកូនមើលទៅលើចម្លើយរបស់កូនដូចអ្នកគ្រូអត់កូនចាឥឡូវយើងបន្តមកខទៀតណាចាមកលំហាត់ខអញ្ចឹងដូចគ្នាដែរអ្នកគ្រូថែម0ដើម្បីឲ្យផ្នែកទស្សភាគគឺស្មើគ្នាចា 41.200 ដល់ 38.253 អញ្ចឹងយើងដកអត់បានទេលេខ0ណាដក3អត់បានទេខ្ចី ពីខាងមុខនេះអត់មានអីឲ្យខ្ចីទេអញ្ចឹងខ្ចីបន្តគ្នាកូនចាព្រោះវា0ដែរវាឲ្យអត់មានអីឲ្យខ្ចីអញ្ចឹង0នេះត្រូវខ្ចី 2 ណា ចា 2 នៅសល់ 1 ចា 0 នេះ ពេលដែលខ្ចីបានហើយ 0 ឡើងប៉ុន្មានដែរកូន 0 ឡើង 10 ណា ឡើង 10 ប៉ុន្តែ 10 ហ្នឹងគឺត្រូវឲ្យ 0 ខាងក្រោយនេះខ្ចីអញ្ចឹង 10 នៅសល់ប៉ុន្មានកូន ចា អញ្ចឹងឥឡូវអ្នកគ្រូសរសេរលេខ 9 យកណា
ចាមិនចាំបាច់ទៅសេពីតង់ឯណាកូនអ្នកគ្រូទៅសេតែមួយតង់បានទេសេលេខ9យកអញ្ចឹង0នេះឡើងទៅជា10ចាពួកកូនមើលតន់នេះកូនទាំងអស់គ្នាចា1ដក2មិនបានអញ្ចឹង1ខ្ចី1ខាងមុខ1នេះនៅសល់0ចាចាំ1ខាងក្រោយឡើងបានកូនចាគឺឡើង10 0ដល់8អត់បានទេខ្ចី4នៅសល់3 0ឡើង10អូខេរួចរាល់ហើយអញ្ចឹងយើងធ្វើការដកធម្មតាមក10ដក3នៅសល់5 2 9ដក5នៅសល់4 10ដក2នៅសល់8ចាចុច10ដក8នៅសល់2ចា3ដក3 0ចាចឹងលេខរបស់អ្នកគ្រូចម្លើយខនេះឃើញ 2.847 ណាចាអញ្ចឹងឥឡូវអ្នកគ្រូចម្លើយដាក់ទៅរបស់ផ្ដេកខាងលើសិនណាខ្លាចភ្លេចណាកូន 2.847 ចាអញ្ចឹងកូនសិស្សខ្លះទៅគាត់ពេលខ្លះគាត់ធ្វើប្រមាណវិធីត្រឹមត្រូវឲ្យអស់ហើយប៉ុន្តែខាងលើនេះគឺស្មើអញ្ចឹងអត់មានចម្លើយចាអញ្ចឹងដើម្បីកុំឲ្យភ្លេចធ្វើឲ្យមួយកូនចម្លងចូលទៅមួយទៅណាកន្លែងមកមើលលំហាត់កលំហាត់កដូចគ្នាណាគឺដោយកខដែរអញ្ចឹងអ្នកគ្រូថែម0ដើម្បីឲ្យស្មើគ្នាណាចំពោះចំនួនទស្សភាគអញ្ចឹង0ដក0នេះបានប៉ុន្តែ0ខាងមុខដក5អត់បានទេអញ្ចឹងអ្នកគ្រូខ្ចីពី3នៅសល់2 0ឡើង10 2ដក3អត់បានទេខ្ចី9នៅសល់8 2ឡើង12ចាដកបានហើយបើដកបានហើយយើងដកលេខហ្នឹងមក0ដក0នៅសល់0 10ដក5នៅសល់5 12ដក3នៅសល់ប៉ុន្មានណាកូន12ដក3ចានៅសល់5 4 8ដក5នៅសល់3ចុចដាក់ចំមកចាអញ្ចឹងកយើងឃើញ 3.950 ចាអញ្ចឹងកលេខបន្តមកលំហាត់ខមួយចុងក្រោយណាកូនអញ្ចឹងលំហាត់ខនេះគឺខុសគេដល់ទៅ3ខ្ទង់ណាចាគឺតួដកមាន3តួទី1តួទី2និងតួទី3អញ្ចឹងការយើងធ្លាប់រៀនពីថ្នាក់តូចមកកូនទី4ទី5យើងធ្វើមិនដែរកូនចាគឺយើងត្រូវយកតួទី1ដកតួទី2សិនណាឃើញលទ្ធផលបានយកលទ្ធផលនោះមកដកបន្តនៅតួបន្ទាប់ទៀតចាឥឡូវអ្នកគ្រូយកតួទី1មកដកជាមួយតួទី2សិនណាអញ្ចឹងថែម0ឲ្យគ្រប់0ដក5អត់បានទេអញ្ចឹងខ្ចីដោយខាងលើដែរចាឡើង10នៅសល់4ដក7អត់បានខ្ចី6សល់5 4ឡើង14ចា5ដក6អត់បានទេខ្ចី2នៅសល់1 5ឡើង15 1ដក7អត់បានទេខ្ចីបន្តទៀតមកខ្ចី1សល់0 1ឡើង11ចាអញ្ចឹងបើបណ្ឌិតថាត្រឹមត្រូវហើយយើងដកមក10ដក5នៅសល់5 14ដក7សល់7 15ដក6នៅសល់ប៉ុន្មានដែរកូនចានៅសល់9 11ដក7នៅសល់ប៉ុន្មានដែរកូនចានៅសល់4 0អត់មានអីដកយើងទម្លាក់ចុះមកហើយចុចនេះទម្លាក់ឲ្យចំចាអញ្ចឹងខយើងដកឃើញ 4.975 ចានេះគឺជាចម្លើយដែលតួទី1ដកតួទី2ចាអញ្ចឹងមិនមែនជាចម្លើយចុងក្រោយទេណាកូនចាអញ្ចឹងកូនយកចម្លើយនេះមកដកបន្តទៀតដល់តួទី3ចាអញ្ចឹង 4.975
75 ចាដកបន្តទៀតមកតួទី3យើងនៅសល់គឺលេខ 0.75 ចារៀបឲ្យត្រូវតាមខ្ទង់នឹងមក 0 ចុចឲ្យចំចុចចា 75 អូខេរៀបហើយអញ្ចឹងក្រោយពីអ្នកគ្រូរៀបចំហើយជាអ្នកគ្រូគ្រាន់តែថែមអីកូនថែម0ណា0យើងមើលលេខខាងលើគឺដកបានទេកូនចាលេខខាងលើដកបានទាំងអស់ណាអញ្ចឹងបើដកបានទាំងអស់គឺយើងគ្រាន់តែដកដោយចំនួនគាត់មក5ដក0នៅសល់5 7ដក5សល់2 9ដក7សល់2ចុចឲ្យចំចុចមក4ដក0នៅសល់4ចឹងនេះទៅជាចម្លើយចុងក្រោយរបស់យើងនៃលំហាត់ខចឹងច្រឡងចម្លើយនឹងដាក់មកខាងលើ4ចុច225ចាអញ្ចឹងចំពោះលំហាត់អនុវត្តរបស់យើងគឺមានចំនួន4ខ្ទង់ហ្នឹងហើយកូនផ្ទៀងផ្ទាត់ជាមួយនឹងលំហាត់ដែលអ្នកគ្រូឲ្យកូនធ្វើនៅក្នុងសភៅលំហាត់កូនមើលកូនបើសិនជាមានលំហាត់មួយណាខុសកូនអាចកំណែណាកំណែពីខាងក្រោមមកណាចារួចហើយចាំយើងរៀបចំសភៅទុកជូនលោកគ្រូឬក៏អ្នកគ្រូកែឲ្យកូនណាដាក់ពិន្ទុនៅក្នុងសភៅណាចាលំហាត់ពង្រឹងចំណេះដឹងរបស់កូននេះជាអ្នកគ្រូជឿជាក់ថាកូនសិស្សអ្នកគ្រូគឺទទួលបាននៅចំណេះដឹងចេះទាំងអស់គ្នាណាសម្រាប់មេរៀនថ្ងៃនេះណាចាហើយអ្វីដែលមិនត្រូវភ្លេចនោះគឺកិច្ចការផ្ទះណាកូនចាអញ្ចឹងអ្នកគ្រូក៏មានកិច្ចការផ្ទះមួយសម្រាប់ដាក់ដល់កូនដែរណាដើម្បីឲ្យកូនរៀនធ្វើបន្ថែមទៀតចាហើយកិច្ចការផ្ទះហ្នឹងគឺកូនដឹងហើយក្រោយពេលដែលកូនធ្វើរួចហើយមិនត្រូវភ្លេចគឺមានការចុះហត្ថលេខាពីមេដាបិតាឬក៏អាណាព្យាបាលរបស់កូនផងដែរចានេះគឺជាលំហាត់កិច្ចការផ្ទះរបស់អ្នកគ្រូសម្រាប់ថ្ងៃនេះណាកូនចាអញ្ចឹងលំហាត់កិច្ចការផ្ទះអ្នកគ្រូគឺតាក់ទងទៅនឹងមេរៀនដែលយើងបានរៀនអញ្ចឹងលំហាត់មានចំនួន5ខ្ទង់ចាអញ្ចឹងកូនកត់ចម្លងឲ្យបានត្រឹមត្រូវលេខអីហ្នឹងចម្លងឲ្យត្រឹមត្រូវណាកូនឲ្យបានស្អាតដាក់ក្នុងសភៅកិច្ចការផ្ទះកូនចាអញ្ចឹងសម្រាប់មេរៀនថ្ងៃនេះគឺចប់ហើយណាចាអញ្ចឹងមុននឹងបញ្ចប់អ្នកគ្រូសូមជូនពរឲ្យកូនសិស្សទាំងអស់គ្នាជួបប្រទះតែសុខភាពល្អណាកូនចាហើយមួយទៀតពេលដែលកូនទៅណាមកណាកុំភ្លេចការពារសុខភាពខ្លួនផងជាពិសេសពាក់ម៉ាស់ហើយដៃហ្នឹងយើងសម្អាតឲ្យបានញឹកញាប់ណាកូនចាសម្អាតដៃជាមួយទឹកស្អាតឬក៏សាប៊ូឬក៏អល់កុលណាចាឲ្យបានញឹកញាប់មកចាសូមអរគុណ